ប្រុសមៃហៀងនិងរ៉ាប់រងរាល់ការចំណាយវាកាត់ហូបចុកនិងសម្រាប់ជីវាលនៅមន្ទីរពេទ្យរុស្ស៊ីមានការភ្ញាក់ផ្អើលមួយនៅលើបណ្ដាញសង្គមដោយសារតែការពិគ្រោះមួយនេះមានគណនីហ្វេសប៊ុកដែលមានឈ្មោះថាសុផនបានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គមហ្វេសប៊ុកថាពឹងលើលុយបានតិចតួចពីអំទុកបានលុយហើយយើងមកវះគីនិងថ្លៃថ្នាំពេទ្យ ตกยูเหมือนบานตีคำชื่อไอ้บานเก๋เมื่อลูกไอ้เลยกิจจับเยอะจังอ๋อตาขย่มบานลอยน้าสองกีหายบานลอยน้าแหวกกีชีวิตขย่มปังเลยไอ้ตีนลูกเอ้ยลูกตาเมียนลูกปูลูกปูน้าอาช่วยสมตึกพลายชื่อไอ้ขย่มบ่ายย่อมกรอรูบานรักซีลูกปนังย่อมอ๋อสังคมหายบองโอนขมาต่างอ๋อคนนี้ ช่วยกึศขยมพองขยมสมบองโอนขมาเสียเอาเกี้ยบานเคยพองกลายเป็นบานคืนตกลงบ้าระบบโอนเพราะได้เมียนจมือกี้หายตรการลอยทวีการแบกกัดเติมสำหรับจัดเตอร์ลุกโดแต่เตอร์กิจจับแต่งอ๋อเพียงนุ๊กโอนเพราะไม่เฮียงบานมหาท้าสมช่วยใจดำเนินปรมีนิพองเอาบองเพราะบานดังขยมบ้านสมช่วยรับเรื่องการจำนายระบบบองแต่งอ๋อ ក្នុងការវះកាត់ហូបចុកនិងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរុស្ស៊ីរហូតដល់ជាសះស្បើយនេះលេខខ្ញុំ098 9 9 3 9 6 9បាទអំទុករួចតាក់ទងមកខ្ញុំបាទបារីនេះគឺជារឿងល្អមួយសម្រាប់បងប្រុសមេញហៀងដែលគាត់នឹងជួយរ៉ាប់រងក្នុងការព្យាបាលទៅកាន់បងប្រុសម្នាក់ដែលមានគណនីហ្វេសប៊ុកឈ្មោះថាសុផាន់ដែលត្រូវបានកងកម្លាំងសម្រាប់ថ្នប់ จับเยอะไอ้วันกอดในทั้งไงบนอมตุกนั่นนะคือกูน้องลูกเพชรเจ้าลูกไอ้ติดตู้ดำใบอยากลอยอยากกะนั่งหมกแหวกกัดจมือกี้ระบอกลุ่นหากระเตอบานสันซอกสนับถนอบในทั้งไงอมตุกนั่งจับเยอะเตอแต่งอ้อบาดอันนี้ยื่นมันดังถ้าตากาจับนั่งกอดอัดบานมีนลอยมีนกะบังกะไหลลุหรือก็เข้าสนับถนอบอย่างนาเต้บาดก็ปะตายประตูจะอย่างนะอยากเข้าหน้าก็ปราบกอดเอาแต่ลูกกันไหลใส่ให้มันจำบัดจับเยอะระบอกกอดดะเลือนลานอย่าเตินจังเต้บาดปุ้ย របស់ទាំងអស់នេះគាត់ជឿគេមកក្រាន់លក់បានប្រាក់កម្រៃខ្លះនៅថ្ងៃបន់អំទូកណាព្រោះថ្ងៃហ្នឹងប្រហែលជាលក់ដាច់ច្រើនអញ្ចឹងទៅបាទយ៉ាងណាយ៉ាងណាគឺថាប្អូនប្រុសកុំមានការភ័យព្រួយបារម្ភឡើយគឺមានគណនីហ្វេសប៊ុកឈ្មោះថាធនមេញហៀងហ្នឹងគឺគាត់បានអះអាងថានឹងចេញថ្លៃព្យាបាលការហូបចុកនិងការវះកាត់ទាំងអស់នៅមន្ទីរពេទ្យរុស្ស៊ីអានេះគឺជាដំណឹងល្អមួយសម្រាប់ប្អូនសុផាន់បាទ ហើយក៏សូមអរគុណដល់ប្អូនមេញហៀងដែលមានទឹកចិត្តសប្បុរសជួយទៅដល់គ្នាដែលជាអ្នកក្រលំបាកហើយការជួយនេះគឺជាទឹកចិត្តដ៏ធំធេងមិនអាចកាត់ថ្លៃបានទេបាទក៏សូមលើកទឹកចិត្តនៅទាំងធ្វើល្អរបស់ប្អូនមានក្តីមេត្តាចំពោះអ្នកដែលអ្នកដែលក្រខ្សត់ដូចជារូបគាត់អញ្ចឹងដែរបាទហើយសង្ឃឹមថាអំពើល្អរបស់ប្អូននឹងជួយថែរក្សាប្អូនឲ្យជោគតែ ស្រីសុកស្រីចម្រើនតទៅមុខរហូតទៅបាទហើយក្នុងនាមខ្ញុំជំនួសឲ្យប្អូនប្រុសសុផាន់បាទទោះបីជាមិនទាន់ទទួលបានការព្យាបាលក៏ដោយក៏ប៉ុន្តែក៏សូមអរគុណទុកជាមុនទៅដល់ប្អូនប្រុសធនមេញហៀងដែរបាទបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនៅសូមបន្តជូននៅអត្ថបទព័ត៌មានមួយទៀតបាទតាក់ទងទៅនឹងខ្វល់ខ្វាយឈឺឆ្អែលពីខ្ញុំផងកញ្ញាពេជ្រចរណៃថាបើរ
ដែលមានការចូលរួមជាច្រើនថែរក្សាការពារនិងលើកស្ទួយនិងកែច្នៃវប្បធម៌របស់ខ្មែរយើងទាំងអស់គ្នាមិនមែនជារបស់ខ្ញុំតែម្នាក់ហើយក៏មិនមែនជារបស់ក្រុមណាផ្ដាច់មកដែរតែជារបស់ខ្មែរមួយនគរដឹងទេថាគេទៅកាន់តែឆ្ងាយហើយ ថៃជាប្រទេសដែលមិនមានអរិយធម៌វប្បធម៌ច្បាស់លាស់คล้ายទៅជាប្រទេសដែលប្រឹងតបតែងចងក្រងកែច្នៃមិនយូរគេនឹងคล้ายទៅជាម្ចាស់យើងច្បាស់ជាคล้ายទៅជាអ្នកចម្លងពីគេហើយបាទបងប្អូនដឹងទេក្រុមការងារនិងបេតិកភណ្ឌកំពុងតែធ្វើការសស្រាក់សស្រាំដើម្បីប្រតិការសម្ដែងល្ខោនខោល
near Chanam people on a pick a mok knocker. Lurk mok mot nung some bad pop talk my young. Tie crum gang is young quack tap car. Some rap chut too. May top swa, murder chut the pong, richne. Crum gang year ban design. I jut die mean the crum group nick. Look them by trutrung. I'll move them light die, my murn real but not put young chum, compung cut come. No tie car up a tom. ពីបងប្អូនមហាគ្រូសាស្ត្រខ្មែរបន្តអ្នកខ្ញុំពេជ្រណៃលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាចូលរួមទិញឯនេះដូចជាចូលរួមផ្សព្វផ្សាយលើកស្ទួយល្ខោនខោលខ្មែរចូលរួមក្នុងនាមជាម្ចាស់មរតកដូនតាយើងតំណាងឈ្មោះទៅកាន់ប្រវត្តិសាស្ត្រល្ខោនខោលខ្មែរក្នុងកម្មវិធីបេតិកភណ្ឌលើកទី5ក្រោមប្រធានបទល្ខោនខោលមរតកខ្មែរចម្ពោះគោលបំណង ទី1ដើម្បីអបអរសាទរខូប2ឆ្នាំនៃល្ខោនខោលខ្មែរទី2អបអរសាទរខូប4ឆ្នាំចាប់ពីដងវែងខ្មែរទី3អបអរសាទរខូប5ឆ្នាំល្ខោនស្រមោលស្បែកធំទី4អបអរសាទរខូប7ឆ្នាំរបាំព្រះរាជទ្រព្យចូលជាបេតិកភណ្ឌអរូបីនៃមនុស្សជាតិដោយអង្គការ UNESCO ព្រឹត្តិការណ៍សំដែងល្ខោនអស្ចារ្យនេះគឺនឹងប្រព្រឹត្តទៅថ្ងៃទី28 29 ខែវិច្ឆិកាឆ្នាំ2020សូមអរគុណសម្រាប់ការគាំទ្រនិងជួយវប្បធម៌បុរាណខ្មែរបាទបាទហើយប៉ុណ្ណឹងចុះចំពោះអត្ថបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា